សួស្តីអ្នកទាំងអស់គ្នាជួបគ្នាជាថ្មីម្ដងទៀតជាមួយនាងខ្ញុំដាណែតហើយថ្ងៃនេះដែរខ្ញុំនឹងនាំភេសជ្ជៈថ្មីដែលម៉ាក់ងាយស្រួលធ្វើនៅផ្ទះនោះគឺ Passion Iced Tea ដែលប្រើជាមួយនឹង MONIN Passion Syrup តោះអញ្ចឹងកុំឲ្យខាតពេលយូរមកធ្វើទាំងអស់គ្នាMONIN Passion Syrup មិនត្រឹមតែអាចធ្វើភេសជ្ជៈមួយនេះបានទេអ្នកទាំងអស់គ្នាអាចធ្វើភេសជ្ជៈជាច្រើនតាមចំណង់ចំណូលចិត្តរបស់អ្នកបានសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់ទូរស័ព្ទលេខ MONIN Premium Creative and Culinary Solution Provider